ថ្មីប្រពៃណីចិនកុងទីហ្វាឆៃក្នុងឱកាសបុណ្យចូលឆ្នាំចិននេះសូមកុំភ្លេចណាជួបជុំក្រុមគ្រួសារមន្តាចិត្តមន្តាឆ្ងាយចាប់ដើមពីពេលនេះដើម្បីបង្ហាញនូវក្តីស្រឡាញ់និងការគោរពដឹងគុណចំពោះឪពុកម្តាយរបស់អ្នកនិងអនុស្សាវរីយ៍ល្អល្អតាមរយៈការជួបជុំដ៏កក់ក្តៅក្រោមដំបូលផ្ទះដ៏មានសុភមង្គលសូមស្ដីឆ្នាំថ្មីបុណ្យចូលឆ្នាំចិនពីបរិយាកាសពេញពួន